មនុស្សភាគច្រើនបានប្រើប្រាស់ស្បែកជើង Adidas ខោឬក៏អាវ Adidas ប៉ុន្តែលោកអ្នកប្រហែលជាមិនបានដឹងទេថាតើ Adidas មានប្រវត្តិនិងកើតឡើងដូចម្តេចនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីប្រវត្តិនៃដើមកំណើតនៃក្រុមហ៊ុន Adidas ដែលមានស្បែកជើងខោអាវនិងសម្លៀកបំពាក់ជាច្រើនស្វាគមន៍មកកាន់ Channel Success Review ដែលយើងនិយាយអំពីផ្នែកកំណត់អាជីវកម្មនិងចំណេះដឹងហិរញ្ញវត្ថុ Adidas ស្បែកជើងល្បីលំដាប់ពិភពលោកត្រូវបានប្រកាសក្រុមហ៊ុនជាផ្លូវការនៅឆ្នាំ1949ដោយលោក Adolf Dassler នៅក្នុងប្រទេសអាល្លឺម៉ង់លោក Dassler កើតនៅក្នុងឆ្នាំ1900ក្នុងទីក្រុង Franconian ប្រទេសអាល្លឺម៉ង់ហើយគំនិតអាជីវកម្មផលិតស្បែកជើងរបស់គាត់ចាប់ផ្ដើមនៅក្នុងបន្ទប់បោកគក់របស់ម្ដាយគាត់បន្ទាប់ពីចប់សង្គ្រាមលោកលើកទី1 Adidas អាចដើរទៅមុខបានដោយសារឪពុករបស់គាត់ដែលជាកម្មកររោងចក្រផលិតស្បែកជើងតែងតែជួយគាំទ្រលោកជានិច្ចរហូតមកដល់ថ្ងៃទី1ខែកក្កដាឆ្នាំ1924បងប្រុសរបស់លោក Adolf បានចូលរួមក្នុងអាជីវកម្មនេះនិងបានដាក់ឈ្មោះក្រុមហ៊ុនទើបតែចាប់ផ្ដើមនេះថា Dassler Brothers Factory ឆ្នាំ1930នៅក្នុងរបបផ្ដាច់ការរបស់អ៊ីតាលីបងប្អូនទាំងពីរនាក់នេះបានចូលបកផ្ដាច់ការ Nazi Party ហើយ Dassler Brothers Factory ត្រូវផ្អាកដំណើរការជាបណ្ដោះអាសន្នដោយលោក Dassler បានចូលបម្រើកងទ័ពនៅប៉ែកខាងលិចអស់រយៈពេលមួយឆ្នាំចំណែកឯបងប្រុសរបស់លោកបានចូលបម្រើកងទ័ពជើងអាកាសនៅប៉ែកខាងកើតនិងត្រូវបានចាប់ឃុំឃាំងនៅក្នុងឆ្នាំ1945តែត្រូវបានដោះលែងវិញដោយកងទ័ពអាមេរិកចប់ពីបម្រើកងទ័ពលោក Dassler ខិតខំផលិតស្បែកជើងរបស់ខ្លួនបន្តទៀតដោយលួចលាក់បន្ទាប់មកលោកក៏បានចាក់ចេញពីបកកុម្មុយនីសតែគួរឲ្យស្ដាយពីសង្គ្រាមកាន់តែធ្ងន់បងប្រុសនិងប្រពន្ធរបស់គាត់ត្រូវបានកងទ័ពអាមេរិកចាប់ខ្លួនដោយសង្ស័យថាជាជនបង្កប់របស់អ៊ីតាលីរហូតដល់ចប់សង្គ្រាមទើបពួកគេជួបគ្នាវិញឆ្នាំ1948បងប្រុសរបស់ Dassler បានដើរចេញពីក្រុមហ៊ុនផលិតស្បែកជើងរបស់គាត់ដោយសារឈ្លោះគ្នាហើយបង្កើតក្រុមហ៊ុនផ្ទាល់ខ្លួនមួយទៀតឈ្មោះថា Puma ដែលជាក្រុមហ៊ុនសម្លៀកបំពាក់ល្បីមួយនៅក្នុងពិភពលោកនិងជាគូប្រកួតរបស់ Adidas ផងដែរពេលនេះហើយដែលធ្វើឲ្យលោក Dassler បដូរឈ្មោះក្រុមហ៊ុនមកជា Adidas វិញគូបញ្ជាក់ថាក្រោយពីលោក Dassler បានស្លាប់នៅក្នុងឆ្នាំ1978ក្រុមហ៊ុន Adidas ត្រូវបានកាន់កាប់ដោយកូនប្រុសរបស់លោក Hans Dassler ហើយសពថ្ងៃ Adidas បានក្លាយជាម៉ាកល្បីមួយនៅក្នុងពិភពលោករួមទាំងនៅក្នុងប្រទេសកម្ពុជាផងដែរតើបងប្អូនទាំងអស់គ្នាធ្លាប់ប្រើស្បែកជើង Adidas នៅឬទេ?
bong bong chui chất video này. Xong chui like, comment, hay subscribe với đại sinh nha thần tâm. Cảm ơn các bạn đã theo dõi video này.